រំលឹកជំរាបសួរពេលមិនតានិយមតាមដានស្ដាប់ព្រមមានជំនឿដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាផ្លែទៀតហើយពេជ្រសុភាយុទ្ធរដ្ឋាត្រៀមចាប់ដៃគ្នាចេញបទចម្រៀងរួមគ្នាបងប្អូនជាទីគោរពរាប់អានយុទ្ធរដ្ឋាអតីតតារាចម្រៀងស្រីដ៏មានឈ្មោះបោះសំឡេង មួយរយៈចុងក្រោយនេះទោះបីជាយុទ្ធរដ្ឋាមិនបានប្រឡូកនៅក្នុងវិស័យសិល្បៈក៏ដោយប៉ុន្តែបើមហាជនក៏ដូចជាហ្វេនៗនៅតែចាំឈ្មោះបាននៅតែនឹករលឹកចំពោះយុទ្ធរដ្ឋាដែលជាអតីតតារាចម្រៀងនៅក្នុងក្រុម បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នៅក្នុងចំនួនផ្ទាល់កាលពីថ្ងៃទី25ខែតុលាឆ្នាំ2020បាទតារាចម្រៀងយុទ្ធរដ្ឋាដែលទើបតែសម្រាលកូនបានជាងពីខែនេះបានឲ្យដឹងថានាងនិងពិភាសាគ្នាជាមួយនឹងពេជ្រសុភាខ្លះៗហើយបើនិយាយអំពីគម្រោងដែលត្រូវចាប់ដៃគ្នាច្រៀងឆ្លងឆ្លើយគ្នាដើម្បីឲ្យផ្លែកភ្នែកនិងផ្លែកអារម្មណ៍រដ្ឋាភិបាលបានបន្ថែមទៀតថាដោយសារតែពេលនេះនាងនិងសុភា ជ្រៀងនៅក្នុងផលិតកម្មពីផ្សេងគ្នាអីអញ្ចឹងឯងការចេញចម្រៀងនោះគឺធ្វើនៅខាងក្រៅផលិតកម្មទេគឺនៅលើ YouTube ឬ Page ហើយប្រើពេលមិនយូរនោះទេគឺនឹងចេញជារូបរាងនៅក្នុង Page ឆាប់ៗខាងមុខនេះហើយ ទោះបីជាយ៉ាងណាការជ្រៀងចាប់ដៃគ្នា ជាលើកទី 1 នេះជាបទប្រភេទអវ័យបើមិនតន់ត្រូវបានបង្ហាញនិងបញ្ជាក់នៅឡើយរដ្ឋាភិបាលលំអិតបាននោះប៉ុន្តែនាងថានៅពេលនេះបើត្រូវតែធ្វើអវ័យដែលនាងចង់ធ្វើហើយបើមិនអាចបង្អង់ទៅទៀតបាននោះទេព្រោះនាងនិងសុភាក៏កាន់តែមានអាយុច្រើនហើយដែរពេជ្រសុភានិងយុទ្ធរដ្ឋាធ្លាប់រួមទ្រនំជាមួយនឹងគ្នាកាលនៅហងមាស តែក្រោយមករដ្ឋាក៏បានដើរចេញពីទ្រនំនេះទៅជ្រកកោននៅក្នុងផលិតកម្មថោនខណៈដែលសោភាបានជ្រៀងនៅហងមាសរយៈពេលដល់15ឆ្នាំទៅហើយសោភាធ្លាប់បាននិយាយថាកាលពីនាងមិនទាន់ខ្លាចទៅជាតារាចម្រៀងនៅហងមាសបើពលគឺនៅពេលដែលនាងជ្រៀងយប់បាននៅហាងរាត្រីបាននឹងក្លឹបស្ប៉ានៅពេលនោះនាងបើភាកច្រើន ជ្រៀងនៅតែបទរបស់យុទ្ធរដ្ឋាទេប៉ុន្តែនៅពេលនេះអ្នកទាំងពីរក្រងនឹងដឹកដៃគ្នាជ្រៀងផ្ដោះផ្ដងម្ដងខណៈដែលរដ្ឋាក្រោយពីសម្រាលកូនទី3នេះនាងហាក់បីដូចជានៅមិនទាន់ស្រកគីឡូនៅឡើយហេតុដូច្នេះហើយគេជឿថាការសម្ដែង MV រួមគ្នានេះច្បាស់ជាត្រូវការរងចាំបើពេលវេលាដែលនាងស្រកគីឡូឡើងវិញនេះជាក់ជាមិនខាន ពេជ្រសុភានៅតែមានរឿងស្វែលបើក្រោយពីលែងលះជាមួយនឹងប្តីអនិច្ចជនខ្មែរមកពីស្រុកអាមេរិកលោកឡាវឆូលីបើកាលពីឆ្នាំ2016ហើយនៅពេលនេះនាងបើជិះរថយន្តស្រីទំនើបចំនួន3គ្រឿងគឺរ៉េងរ៉ូវ័របើម៉ាសដេសហើយនិងប្រូសេសមិនត្រឹមតែប៉ុណ្ណោះបើគូស្នេហ៍វិញនាងមិនទាន់ត្រៀមដឹកដៃប្រុសស្នេហ៍បើរូបសង្ហាវ័យក្មេងឈឹមកកដា ចូលរោងការនៅឡើយទេដោយឡែកយុទ្ធរដ្ឋាវិញក្រោយពីរៀបការជាមួយនឹងលោកខុមប៉ុនណដែនបាទជាង14ឆ្នាំនេះទទួលបានចំណងដៃកូនចំនួន3នាក់បាទស្រី1ប្រុស2ហើយនៅពេលនេះបាទនាងជិះរថយន្តបាទទំនើបចំនួន2គ្រឿងឆ្លាស់គ្នាគឺម៉ាក់លុយស៊ី LH500នឹងម៉ាក់រ៉េងរ៉ូវ័រតារារូបនេះអះអាងថានាងនៅតែបន្តជ្រៀងនៅក្នុងផលិតកម្មថោនទូបីជាមុននេះតារាសំខាន់ៗរបស់ថោនពីរដួងគឺមានសុកសុភានិងខេមដើរចេញបាក់ក្តីតែនាងនៅតែគ្មានគម្រោងផ្លាស់ប្តូរផលិតកម្មទេបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like